នេះផ្នែកខាងក្រោយផ្ទះបងមើលតកកស្កត់អូមែកឈើខ្ញុំបាក់មួយដែរនេះបាក់មេឃដែរនេះបាក់មកម៉ូទ័រនៅទៅហ្នឹងបាក់មេឃទៀតសំណាងល្អវាអត់មកលើឡាននេះមើលឡានមួយកប់រួមចិត្តដល់តកកបងប្អូននៅសុខតិចនេះចឹងនេះមើលដើមឈើមានស្លឹកស្អិតកលឺសូបាក់បងប្អូនលឺសូផមិញដើមឈើកំពុងរបាក់អត់ភ្លើងអត់ហ៊ីតចេញឡានទៅណាអត់កើតជីវេទនាណាដើមឈើកំពុងបាក់ភេផធ្ងន់ទឹកកករុំនេះបែកខាងក្រោយផ្ទះខ្ញុំបាទដើមឈើមួយនេះខាងក្រោយផ្ទះខ្ញុំចិត្តអស់មើលដើមឈើក្របមកលើផ្ទះទៀតម្ដើមចិត្តផ្ទះនេះហើយជិតបាក់បាក់មេឃធ្លាក់មកតិចតិចនេះផ្ទះខ្ញុំខាងក្រោយចឹងកូនដើមឈើទូបាក់គឺសូបប្រេះប្រោះនេះគឺចំហៀងផ្ទះបាទនេះថតពីចំហៀងទៅនេះមើលតកពត់ចិត្តអស់ប៉ុន្តែទេសភាពស្អាតម្យ៉ាងដែរពេលមានតកពត់បាទ
ខ្ញុំពុកធ្វើដំណើរចូលក្នុងផ្ទះវិញចាទឹកកកលើជង្គង់នេះខ្ញុំធ្វើដំណើរចូលតាមទ្វារក្រោយអូខេបាយបាយបងប្អូន